បងប្អូនថ្ងៃនេះ admin KH នឹងធ្វើវីដេអូទាក់ទងនឹងការដាក់ AI trading របស់ Bitrade X អញ្ចឹង admin បានដាក់50ដុល្លារ53ដុល្លារជាប្រចាំថ្ងៃជា daily បងប្អូនអញ្ចឹងបងប្អូនបើក exchange របស់យើងមកនេះនេះនេះយកពី AI invest អញ្ចឹងអា daily នេះ daily បាន91%អញ្ចឹងអាហ្នឹងសួរថាដាក់ថ្ងៃនេះដកវិញស្អែកបានអត់បានណាបងប្អូនវាអត់មានកំណត់ទេអញ្ចឹងបើសិនបើយើងដាក់អា365ថ្ងៃហើយអាហ្នឹងគឺ365ថ្ងៃបានយើងបញ្ចប់ hosting បានអញ្ចឹងណាអញ្ចឹងដោយសារមានបងប្អូនយើងមួយចំនួនគាត់ចង់ដឹងថាតើ365ថ្ងៃហ្នឹងអាចដកដើមវិញបានអត់គឺដកវិញបានណាបងប្អូនព្រោះអាវាឲ្យ1000មួយថ្ងៃ5ដុល្លារហ្នឹងវាឲ្យជាការប្រាក់ទេអញ្ចឹងណាអញ្ចឹងឧទាហរណ៍ admin បានដាក់អា daily ហើយអញ្ចឹង admin ចង់បញ្ចប់កិច្ចសន្យាគឺយើងបញ្ចប់បានណាបងប្អូនណាបាទនេះ AI នេះ53ដុល្លារអានេះវាធ្លាក់លុយឲ្យណាបងប្អូនណាបាទវាធ្លាក់ឲ្យ0.055សេនណាបងប្អូនអញ្ចឹង admin ចង់បញ្ចប់ចង់ដកលុយវិញដាក់អា365ថ្ងៃវិញអញ្ចឹងដល់ពេលបងប្អូនចង់បញ្ចប់បងប្អូនចុច end hosting នេះទៅបាទអញ្ចឹងនេះអាលុយយើង53ដុល្លារនេះវានឹងរត់ចូលកងយើងវិញអញ្ចឹងណាបងប្អូននេះបាទហើយយើងចុច continue ទៅបានហើយបងប្អូនមានតែប៉ុណ្្នឹងទេណាអរគុណបាទ។